សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះគឺខ្ញុំមកចំការលហុងហើយលហុងយើងផ្លែច្រើនមែនតើហើយឃើញវាទុំអញ្ចឹងខ្ញុំក៏បេះយកមកញ៉ាំឥឡូវនេះគឺខ្ញុំបេះលហុងទុំនេះចិត្តញ៉ាំនេះលហុងទុំយើងចាត់ហើយញ៉ាំទៅផ្អែមហើយលហុងទុំនេះគឺអត់ទាន់ទុំចូលទុននៅដើមគឺនៅរៀងរឹងអញ្ចឹងវានៅរៀងស្រួយផងតែឆ្ងាញ់សូមអរគុណបងប្អូនទាំងអស់គ្នាសម្រាប់ការតាមដានទស្សនាវីដេអូរបស់ខ្ញុំបាយបាយ